បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាបាទសូមស្វាគមន៍ក៏ចូលមកកាន់ Channel Cam Library ថ្ងៃនេះគឺខ្ញុំមានកលឹះល្អមួយរបៀបនៃការ download game សម្រាប់ទូរស័ព្ទដៃហើយបងប្អូនអាច download file game ឬក៏ software មួយចំនួនយកទៅទុកបានហើយវាងាយស្រួលក្នុងការចែកចាយគ្នាបន្តអូខេអញ្ចឹង website នោះគឺបាទមានឈ្មោះថា apkpoor.com តាមពិតទៅ website នេះប្រហែលជា website ខ្មែរយើងទេហើយ website នេះក៏អាចឲ្យបងប្អូនបាទកំសាន្តសប្បាយបានមួយពេលធំដែរពីព្រោះថាតាក់ទងនឹង software ទូរស័ព្ទឬក៏ដូចជា game អីក៏មានច្រើនគួរសមដែរម្យ៉ាងវិញនោះគឺលក្ខណៈពិសេសនៃ website នេះគឺមានតាក់ទងនឹង software ដូចជា dictionary ខ្មែរបាទឬក៏ game ខ្មែរដែលបាន upload ចូលនៅក្នុង Play Store គឺមាននៅក្នុងនេះទាំងអស់អញ្ចឹងលក្ខណៈពិសេសគឺប្លែកពីគេបែបហ្នឹងពីព្រោះខ្ញុំបានចូលទៅរកមើល website មួយចំនួនបាទមានដែរមានតាក់ទងនឹងកម្មវិធី APK ដែរតែគឺអត់មានដូចជា Dictionary ខ្មែរឬក៏កម្មវិធីបងប្អូនខ្មែរដែល upload ចូលនៅក្នុង Play Store នោះទេបាទកម្មវិធីនេះគឺមានកន្លែង search បាទនេះកន្លែង search អញ្ចឹងបងប្អូនអាចវាយបញ្ចូលនៅអ្វីដែលបងប្អូនចង់រកបាទហើយបងប្អូនវាយនឹងមកបងប្អូន search នេះមកហើយរបៀបនៃការ download នោះគឺបងប្អូនគ្រាន់តែធ្វើការចុចទៅលើ software ណាមួយបងប្អូនបាទយកពាក្យថា download file APK បាទបន្តមកទៀតវានឹងចេញផ្ទាំង download មួយបងប្អូនគ្រាន់តែធ្វើការ download បាទជាការស្រេចហើយតាក់ទងនឹង game ធំមួយចំនួនក៏មានដែរបាទអញ្ចឹង website នេះគឺឲ្យបងប្អូនអាច download file APK យកទៅ stop ទុកដើម្បីចែកចាយបាទហើយក៏វាងាយស្រួលសម្រាប់បងប្អូនដែលគាត់បញ្ចូល game ដែរគាត់អាច download យកទៅទុកបានហើយខ្ញុំនឹងមាន website មួយទៀតដែលបង្ហាញបងប្អូនទាក់ទងនឹងការដំឡើង game តាមទូរស័ព្ទដូចជា game ធំដែលយើងត្រូវ download ហើយយកមកដំឡើងតែទាក់ទងនឹងកម្មវិធីនេះgame ធំមួយចំនួនវាគ្រាន់តែឲ្យបងប្អូនភ្ជាប់ទៅជាមួយនឹង Play Store អញ្ចឹងវាអត់អាច download stop ទុកទេតែមាន website មួយទៀតអាចអនុញ្ញាតឲ្យបងប្អូនទាំងអស់គ្នា download game ធំ stop ទុកបាទ stop ទុកគឺយើងអាចយកទៅចែកចាយគ្នាបានបាទអូខេអរគុណច្រើនសម្រាប់ការតាមដាននិងទស្សនាបាយបាយ